ស្ដីអាមកជួបជាមួយខ្ញុំមានរឿងអីក្រោយពីញ៉ាំទេមែនទេថ្ងៃហ្នឹងគឺធ្វើបែបជើងមន់វាបុកជើងមន់ណាប៉ុន្តែតែដូចវាបុកលហុងហ្នឹងណាប៉ុន្តែគាត់អត់ដាក់លហុងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាសុខសប្បាយណាអូយទៅចូលគ្នាណាញ៉ាំរត់អញ្ចឹងអូយហត់ទោះហ្មងគឺបែបអាជូរហៅជើងមន់មកគីឡូ4រៀលថ្ងៃហ្នឹងដើរទៅស៊ីធីទៅរៀននិយាយជាមួយអ្នកលក់ហ្នឹងណារៀននិយាយភាសាអង់គ្លេសអញ្ចឹងគឺបែបយើងទៅតែភាសាអង់គ្លេសយើងអញ្ចឹងថាយើងបែបបើកម្រិតណាអញ្ចឹងណាញ៉ៃចុះញ៉ៃឡើងមុននឹងទៅនឹងញ៉ៃប្រាប់ខ្លួនឯងថាទៅបែបតែញ៉ៃវាសងលេទេអូខេអត់ទិញអីទេអូឌីស្ទុំរួចទៅដល់ចូលឆានែលទៅអបឆានែលចុកទឹកនំបចុកលេខ1ហ្មងចុះឡើងទៅដាច់ឆ្នាំហើយខែនឹងខែ11ហើយh
សັດកណ្ដកតាច្បាប់យន្តហោះខែបែបចូលទៅខែ12អញ្ចឹងអូយៀបថ្លៃព្រោះសបូនអ្នកចាញ់ដើរកៅស្រុកអញ្ចឹងគេដើរលេងមកពីស្មាំងយើងចង់និយាយថាឆ្នាំឆ្នាំខ្លះខ្ញុំចូលរៀនបែបចូលរៀន course ថ្មីចូលរៀនបែបខាង business នោះមិនបងគិតថារៀននៅហ្នឹងឬបើចុះលុយអញ្ចឹងណាអស់តិចហ្នឹងក៏ចូលកន្លងមិនតិចតិចតែសក់គេនឹងអត់ដូចអា system រៀនមកគេដូចសក់ខ្មែរយើងទេគឺដូចខ្ញុំអញ្ចឹងខ្ញុំអត់ចប់ទី9ទេអូខេដល់ពេលខ្ញុំមករៀននៅណាគឺបែបខ្ញុំរៀនភាសាអង់គ្លេសហើយចេះអង់គ្លេសហើយរៀនជំនាញយល់ហ្មងរៀនជំនាញដូចហើយយើងចង់ខាងអីយើងចង់ខាង business យើងចង់ខាងស្អីស្អីស្អាតស្អាតអញ្ចឹងគឺបែប IT គេអីហើយយើងរៀនខាងនឹងតែម្ដងដល់ពេលយើងចប់មកគឺយើងបានការងារធ្វើហ្មងគេអត់មានសួររើយើងបែបបឋមយើងចប់នៅណាយើងស្អីទី12ចប់នៅណាគេអត់មានសួរអីទេគឺបែបឲ្យតែយើងបែបយើងចប់ជំនាញនឹងមកយើងមានសញ្ញាបត្រអីគេឃើញអញ្ចឹងចប់ជំនាញនឹងមកគឺបែបប្រាំការងារធ្វើចូលខ្មែរយើងតោះដល់ចប់ទី12ចូលឆ្នាំទី3ទី4នេះបានការងារធ្វើអញ្ចឹងខ្ញុំដឹងដែរព្រោះខ្ញុំអត់បានរៀនដល់ហ្នឹងយកស្រុកគេមានឱកាសច្រើនណាតាំងខ្ញុំខ្វះធ្វើឯងគាត់តែយើងខ្ជិលអ
ចង់ស្រួយខ្ញប់ស្ដាប់អឺមហូបឡាយចន់សុខភាពល្អអាប់ឡាយហ្នឹងឌីផុករាងកាយល្អណាស់ណាมันทานหอบพลายหรือกระทาวด้วยมันสำคัญสำคัญจังฮะยิงหอบหอยฉันมีไก่สกโอเคจบหอบพลายหอบไก่มีไก่สกมีประโยชน์อะไรโอเคថ្ងៃហ្នឹងគឺថ្ងៃ birthday របស់មិត្តភក្តិខ្ញុំជនជាតិចិនម្នាក់ណោះហើយខ្ញុំមានមិត្តភក្តិជនជាតិជប៉ុនដែរម្នាក់ហ្នឹងគឺបែបជ្រៀបចំបែបផែនការអញ្ចឹងឲ្យបែប birthday មិនថា birthday គឺបែបម្នាក់ចិនហ្នឹងហើយនឹងម្នាក់ជប៉ុនហ្នឹងហើយនឹងខ្ញុំនឹងមិត្តភក្តិជាមួយគ្នាហើយជនជាតិជប៉ុននៅពេលដែលគេធ្វើគូបើពេលដល់គូកំណើតអញ្ចឹងគេតែងតែដាក់ទៅសេសំណួរសួរទៅម្ចាស់កំណើតហ្នឹងណាតាមអាយុហើយទៅម្នាក់នឹងឲ្យខ្ញុំគិតសំណួរអញ្ចឹងណាម្នាក់នេះម្នាក់ដែលគូកំណើតថ្ងៃហ្នឹងអាយុ24ឆ្នាំត្រូវមានសំណួរ24សំណួរដែរហើយទៅពេលយើងទៅសរសេរយើងទៅសរសេរសំណួរហើយអញ្ចឹងណាគឺបែបវាល្អព្រោះបើថាវាល្អពេលខ្លះសំណួរខ្លះយើងអាចសួរខ្លួនឯងទេហើយយើងពេលអ្នកខ្លះអត់ដឹងថាឆ្លើយធ្វើមកទៀតអត់ដឹងថាត្រូវឆ្លើយធ្វើមកអញ្ចឹងណាសួររឿងអនាគតសួររឿងផែនការជីវិតគឺបែបអត់ដឹងអញ្ចឹងណាតែខ្លះអត់ដឹងថាត្រូវធ្វើអីអញ្ចឹងណាតែបែបតែយើងរូបភាពយើងរូបភាពខ្លួនឯងនៅ5ឆ្នាំទៅមុខទៀតយ៉ាងម៉េចអញ្ចឹងណាអត់ខ្លះអត់ដឹងអញ្ចឹងអត់ដឹងអញ្ចឹងណា
ខ្ញុំថាល្អធ្វើអញ្ចឹងល្អខ្ញុំជាជប៉ុនគេធ្វើអញ្ចឹងណាគឺបែប24សំណួរសួរអញ្ចឹងណាសួរយើងបែបពីនោះពីនេះអញ្ចឹងណាខ្ញុំថាល្អដល់ពេលហ្នឹងល្អមែនតើហ្មងដល់ពេលយើងឃើញសំណួរយើងបែរមកសួរខ្លួនយើងអញ្ចឹងណាហើយវាធ្វើឲ្យយើងចាប់ដើមមានផែនការក្នុងជីវិតក្រោយពេលដែលយើងមើលសំណួរហ្នឹងហើយខ្ញុំថាល្អ
ធម្មស្ទះហ្នឹងមកតើតើលេងរួចនេះប៉ុណ្ណឹងហើយអាយអបាយបាយជុំគ្នាវីដេអូថាកុំភ្លេចចុចដាក់ខ្ញុំផងណាបាយបាយ